នេះគឺខ្ញុំបានទៀតហើយឌីណាពីដបបាទហើយយើងតាមធ្វើតុកគេតុកប្រូរបស់គេកន្លែងនេះឈើបេងនៅក្នុងនេះឥឡូវខ្ញុំចង់លាងអាស៊ីតបាទវារៀបខ្មៅសាច់កន្លែងនេះវាដាក់ពណ៌អញ្ចឹងយើងលាងអាស៊ីតបាទលាងអាស៊ីតវាហើយតុកតុកម៉ូតនៅក្នុងនេះម៉ូតប្រូអាកន្លែងប្រហោងប្រហោងនេះគេនឹងចាក់ចាប់ម៉ូតទៅចាប់ម៉ូតហើយតុកនេះលើកទី1ដែលខ្ញុំធ្វើឆ្នាំនេះខ្ញុំដល់ដល់ឆ្នាំតុកនេះគេលើកទី1មិនចាក់ធ្វើទេមានគេយកមកធ្វើទេចាប់ធ្វើកន្លែងនេះវាបេងនៅក្នុងនេះវាបាក់ពណ៌អញ្ចឹងតែយើងលាងទៅយើងលាងអាទឹកទៅបានវាໃສស្អាតខ្លោវារឿងឡើងសរជំនុំយកមកអស់ក៏ប្រហែលជាល្ងាចហើយប្រហែលបានបានចាប់ដល់បានខាត់ខាត់ទៅវាស្អាតពីព្រោះឡើយយើងមិនជាប់ទៅលាងអាទឹកចា៎ហើយនៅក្នុងនេះត្រូវការបាញ់ឆ្នាំបាញ់នេះអាចទៅដំណមកលេងទីសំខាន់មួយនៅខាងក្រោមវីដេអូទៅតាមដងចូលប្រូស្អាតមែនតើអ្នកនរខ្ញុំខាងកែមកែមទៅឈើត្រង់ហើយសាច់កន្លែងសាច់បេងមើលម៉ូតទៀតណាមើលឲ្យមើលម៉ូតទៀតម៉ូតតុកនោះអរគុណចំពោះការតាមដានវីដេអូនេះយើងជួបគ្នានៅវីដេអូក្រោយៗ